ជំរាបសួរក៏សួស្តីអតិថិជនជាទីស្រឡាញ់របស់ OPPO ទាំងអស់គ្នាចា៎តន្ទឹងរង់ចាំជាមួយនឹងការប្រកាសតម្លៃជាផ្លូវការរបស់ OPPO A95 យូរមែនទេចា៎ឥឡូវនេះជាមួយនឹងខាងក្រុមហ៊ុន OPPO គឺបានប្រកាសតម្លៃជាផ្លូវការរបស់ OPPO A95 រួចហើយណាចា៎គឺមានតម្លៃត្រឹមតែ$299តែប៉ុណ្ណោះអញ្ចឹងអតិថិជនដែលមានបំណងចង់ទិញឬក៏ចង់ធ្វើការ pre order OPPO A95 អីគឺអាចអញ្ជើញមកធ្វើការ pre order បានហើយនៅក្នុងតម្លៃត្រឹមតែ$299តែប៉ុណ្ណោះណាចា៎ហើយសម្រាប់ការ pre order ផ្ទាល់ផងដែរគឺបងប្អូនធ្វើការកក់មុនត្រឹមតែ$10តែប៉ុណ្ណោះគឺបងប្អូននឹងទទួលបានជាមួយនឹងកាដូរហូតដល់$232ផ្ទាល់ផងដែរណាចា៎ដែលក្នុងកាដូនោះរួមមានកាដូទី1គឺបងប្អូននឹងទទួលបានជាមួយនឹងកាដូមកប្រអប់បែបនេះដែលមានជាមួយនឹងកាសរួមជាមួយនឹង speaker ផងដែរចា៎ដែលមានតម្លៃរហូតដល់$19សម្រាប់កាដូទី2គឺបងប្អូននឹងទទួលបានជាមួយនឹងកាតាបស្ពីក្រោយដ៏ស្រស់ស្អាតមួយដែលមានតម្លៃ$29ផ្ទាល់ផងដែរចា៎សម្រាប់កាដូទី3នៃការបន្ថែមជូននោះគឺបងប្អូននឹងទទួលបានជាមួយនឹងបានធានាអេក្រង់រយៈពេល6ខែដែលមានតម្លៃស្មើនឹង$59មួយបន្ថែមទៀតចា៎សម្រាប់កាដូទី4ពិសេសបំផុតនោះគឺនឹងមានជាមួយនឹងការបន្ថែមជូនជាមួយនឹងចា៎ SIM Smart Silver ដែលមានតម្លៃរហូតដល់$129រួមជាមួយនឹងការភ្ជាប់គម្រោងស្មាតធំហ្មង12សប្តាហ៍ជូនបងប្អូន free តែម្ដងណាចា៎អញ្ចឹងសម្រាប់អតិថិជនទាំងអស់គ្នាដែលមានបំណងចង់ធ្វើការកក់ pre order បងប្អូនអាចធ្វើការមកកក់ pre order បាននៅហាងផ្ទាល់ឬក៏ធ្វើការកក់ pre order តាមរយៈ online បានផងដែរណាចា៎ចឹងតកតងជាមួយនឹងបងប្អូនដែលចង់ធ្វើការមក pre order ដល់ហាងរបស់យើងគឺហាងរបស់យើងមានឈ្មោះថាហាង Electronic ដែលមានទីតាំងស្ថិតនៅលើបណ្ដោយផ្លូវជាលេខ5ទីតាំងជាប់ជាមួយនឹងហាងនំប៉័ងភ្នំពេញខេត្តបាត់ដំបងចា៎ចឹងសម្រាប់បងប្អូនអ្នកខេត្តបាត់ដំបងអាចអញ្ជើញមកកាន់ទីតាំងហាងផ្ទាល់បានហើយសម្រាប់បងប្អូនដែលមិនស្ថិតនៅក្នុងខេត្តបាត់ដំបងទេក៏អាចធ្វើការកក់ pre order បានតាមរយៈការឆាត inbox មកខ្ញុំផ្ទាល់បានផងដែរណាចា៎អូខេអញ្ចឹងយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតបើសិនជាបងប្អូនមានចម្ងល់អីអាចធ្វើការសាកសួរបានអូខេ